លោកស្រីលីសុធារីបានក្លាយទៅជាប្រធានមជ្ឈមណ្ឌលថែទាំសុខភាពកុមារហៅកាត់ថា HCC តាំងពីឆ្នាំ2004គឺបន្ទាប់ពីប្រធានចាស់បានចាកចេញខ្ញុំមកចូលភ្លាមហ្នឹងគឺថាពេលហ្នឹងអង្គការគាត់កំពុងតែមានបញ្ហាខ្លះចាដោយសារពេលហ្នឹងគឺម្ចាស់ថវិកាមួយចំនួនដែលយើងកំពុងមានហ្នឹងគឺគាត់បានផ្ដាច់ថវិកាឬមួយក៏គាត់ថាបញ្ឈរថវិកាទាំងអស់ហ្នឹងសិនដោយសារតែមានបញ្ហាខ្លះក្នុងអង្គការហើយពេលក្នុងហ្នឹងដែរគឺក្រុមប្រឹក្សាភិបាលរបស់អង្គការក៏ដូចជាបុគ្គលិកខ្លះគឺគាត់ចាប់ផ្ដើមចាកចេញពីអង្គការចាអញ្ចឹងបានន័យថាពេលដែលខ្ញុំចូលមកហ្នឹងគឺពេលមួយដែលប្រឈមខ្លាំងមែនតើហើយខ្ញុំមិនដានឹកស្មានថាអង្គការ ACC នឹងធ្លាក់ក្នុងដំណាក់កាលហ្នឹងទេចាពីព្រោះអីគាត់អង្គការនេះពីមុនគឺធ្លាប់មានគេឈ្មោះខ្លះដែរតែដល់ពេលក្នុងដែលពេលដែលខ្ញុំចូលមកហ្នឹងគឺខាងប្រធានហ្នឹងគាត់ថាឥឡូវដោយសារតែអង្គការមានបញ្ហាអញ្ចឹងហើយគាត់ត្រូវការទៅរក fund នៅប្រទេសអាមេរិកគាត់ត្រូវការនរណាម្នាក់អាចជួយដឹកនាំអង្គការនឹងចំនួនគាត់រយៈពេល1ឆ្នាំចាតាមពិតទៅនៅអង្គការ HCC ក្រៅពីលោកស្រីលីសុធារីក៏មានបុគ្គលិកស្ថាបនិកផ្សេងៗដែលមានបទពិសោធន៍ច្រើនជាងលោកស្រីទៅទៀតប៉ុន្តែទីបំផុតលោកស្រីត្រូវបានជ្រើសតាំងជាប្រធានដល់គណៈកម្មការគ្រប់គ្រងហ្នឹងយើងប្រជុំសិក្សាពីលទ្ធភាពរបស់គាត់ពីចំណុចខ្លាំងចំណុចខ្សោយរបស់គាត់ហើយបានមានជាកំណត់ហេតុមានជារបាយការណ៍ហ្នឹងហើយយើងដាក់ជូនទៅខាងបតរបស់យើងដើម្បីពិនិត្យនិងធ្វើការសម្រាញ់អង្គការយើងនេះគឺថាវាអ្នកដែលគ្រប់គ្រងមុនហ្នឹងគាត់លាលែងបាត់ទៅហើយដូច្នេះវាជានៅកន្លែងចន្លោះទំនេរដល់ចន្លោះទំនេរយើងក៏ឲ្យគាត់កាន់ការជាបណ្ដោះអាសន្នហើយនៅពេលដែលកាន់ការបណ្ដោះអាសន្នហ្នឹងក្រុមប្រឹក្សាពិបាលហ្នឹងក៏តាមពិនិត្យអង្កត់ទៅឃើញថាវាគាត់មានសមត្ថភាពគ្រប់គ្រាន់ដូច្នេះយើងក៏ដាក់គាត់ទៅធ្វើជាអ្នកគ្រប់គ្រងពេញហើយមុខងារនេះគឺភាគច្រើនដែលយើងទទួលស្គាល់ថាស្ត្រីធ្វើបានល្អជាងបុរសអានេះខ្ញុំនិយាយយ៉ាងហ្មងគឺព្រោះថាវាជាការជួយកុមារហើយកុមារហ្នឹងភាគច្រើនគឺកុមារីហើយដូច្នេះវាមានតែស្ត្រីដែលកាន់ការហ្នឹងខ្ញុំយើងនឹកឃើញថាស្ត្រីកាន់ការបានល្អទោះបីជាលោកស្រីលីសុធារីនៅក្មេងជាងបុគ្គលិកផ្សេងទៀតប៉ុន្តែតាមរយៈបុគ្គលិកលក្ខណៈនៃគុណសម្បត្តិនិងចំណេះដឹងបូករួមនឹងលទ្ធភាពរបស់លោកស្រីនាំឲ្យបុគ្គលិកផ្សេងផ្សេងឯកភាពគ្នាគ្រប់គ្រងលោកស្រីឲ្យទទួលតំណែងជាប្រធាននាងមានតម្រេះគ្រប់គ្រាន់មានការនេះបទពិសោធន៍គ្រប់គ្រាន់ក្នុងការនេះព្រោះនាងធ្លាប់ធ្វើការនៅអង្គការអង្គការរបស់អូស្ត្រាលីមុនហើយក៏មកនេះជួយស្ម័គ្រចិត្តជាអ្នកស្ម័គ្រចិត្តនឹងហៅ volunteer នឹងមកជួយនៅអង្គការ ACC នឹងយើងឃើញច្បាស់ហើយយើងឃើញថាមានសមត្ថភាពគ្រប់គ្រាន់ហើយបានយើងយកបាទទោះបីជាក្មេងបន្តិចមែនប៉ុន្តែមានសមត្ថភាពគ្រប់គ្រាន់បាទក្នុងការគ្រប់គ្រងក្នុងការបម្រើការងារទាំងហិរញ្ញវត្ថុទាំងការចាត់ចែងទាំងបម្រើជាគេហៅថាធ្វើការគម្រោងនឹងបានល្អបាទក្នុងមុខតំណែងជាប្រធានថ្មីការងារដ៏ចម្បងរបស់លោកស្រីលីសុធារីគឺត្រូវកែប្រែក៏ដូចជាកែច្នៃស្ថានភាពអង្គការឡើងវិញនិងការគិតគូរពីមធ្យោបាយដើម្បីកសាងអង្គការមួយឲ្យរឹងមាំសម្រាប់ពេលអនាគតអ្វីដែលពួកយើងបានធ្វើមុនដំបូងនោះគឺយើងបានស្នើសុំជួបអង្គការឬមួយក៏ម្ចាស់ថវិកាដៃគូជាច្រើនដើម្បីដូចថាសុំពេលនិយាយជាមួយពួកគាត់ហើយទី2នោះក៏យើងបានរៀបចំជ្រើសរើសក្រុមប្រឹក្សាពិបាលថ្មីហើយទី3ដែលយើងបានធ្វើដែរនោះគឺយើងផ្លាស់ប្ដូរគោលនយោបាយរបស់អង្គការដែលយើងធ្លាប់មានពីមុនគឺយើងយកមកហើយធ្វើការកែប្រែទាំងអស់ចា
đòi ta ca nghi là bao phụ dương hai chỉ cả lá chanam đôi tha còi mà tôi mà cha thạm bị ca cha khác quạt khơi dương bàn cài prai nó cha chẳng phụ quạt cha đam ao thạm bị ca mà dương nguyên tăng tôi chấm luôn tôi là hậu đo ông ca nó ban là ri chấm rán lúc đó hậu đo sọt từng ngày nên cha ca pi đầm bông lái đòi xa lục sợi ly Sotheary nơi mình với nơi lái hãy bắt bị sao đất nóm bị xe bắt bị sao xung rộp xung rùa nâng đọc sài bà nhà hát nơi miễn tay tui nơi lại nụ. Lúc xe bàn tờ tùa ca quam trô ai tờ tùa đầm này trâm tay chia bà thiên sẽ đầy tí. Phần tay phó ta đã thua ai lúc xe tờ tùa bàn nơi ca quam trô ai khai chia bà thiên bình lính cứ phiếp ri châm ràng nơi khăn ông ăn ca. Cảm ơn đại dương bàn chứ rơ gọt phở chia bà thiên ACC thầm ấy nâng dương khơi xe mật phó rưu gọt xe đai chứ chán đại gọt xâm rạch bàn. Thà tìm mối dương càng bọc lực, tìm bí dương phùng rích, sạc hạ khách cọng xem xến. Và tìm bây cư dương tự tùa bàn ca con trò bì mặt chạc chùm nối xem xến. Đại là ca bì môn nó cư trở bàn đạch. Đạch mà nhẹ đời xa dương bạch bạc tây khăn ông ACC nâng. Chẳng tiếng ơn này hả dương kết thà vì chỉ xin đại mối. Chạy tốp tên nâng ca rộng băng bó dương ca bì môn phê dương chưa được gọt nó. Thì là lo mà bọn dương nhau nơi phê nó cứ tha tìm muối và hai dương tha dương rủng phơ chứ nó chắc của dương khâm mê mình tên hai dương ba đồng này nguôi đại cái tha đồng này nguôi đó lời thật là o hay khuôn khuôn nó chắc đồng này chỉ bật thiên on ca muối nó chà phần ta tình tình lần nâng cư dương còn bên ở rộng xem chứ đã đôi tha dương phê khá ta dương ai thơ ban óp cha vì phù chương chỉ sạch trây khâm mê hai dương thơ ca nơi không sẵn cung nguôi đại tha ca nghiệp phía chán cứ chỉ bỏ rác quạt cứ chỉ nẹt thôi na chỉ bị xét cứ không đầm này không đầm này cột cột rồi mua cái đầm này nẹt đậm ngon cứ sao ta bỏ rác thằng o chẳng ca bỏ trôm là bao nhiêu muốn cứ tha thôi dạng đôi đấy đầm bay ở phụ quạt thằng o cha đang bỏ rác đang hạ cung thôi rồi mua nẹt nói chung quên luôn là bao nhiêu từ tour score thành dương cứ chỉ mình nói mua đại miền là mặt phía cha không ca nó quạt càng nhiều là bao nhiêu ta cha trong sân sông Prạ cư chư cùng rộng muối, nơi khăn châm nông cùng rộng chỉ tràn tiết, rồi bóng mặt chạm đồ thai tòm sau cặp hiệp cổ má, đài là cầm bông tại miền đầm nào ca giang sạc cắm, nơi khăn nông khai trọng châm luôn Prạm Pí, cư rịt thân hiệp nông bình, khai trị vến, khai cọc cống, khai cần đá, khai xoài riêng, khai cầm bốt, nâng khai bần đốt kỳ rì. Khóc nè, dân chạy phía đất ca chờn hay ớt băng chân anh luôn anh tì. Dương chay nong crom đỡ ban cho nành khuôn anh ban máu cho nành nữa khuôn anh thì tại lắm cha bên chặt phạt hạt bên nán thì họ ban bên nong bây dương thì họ cái khải câu cái ca chờ này chay lưỡi bị đau ngay chay do tự tinh chi ra do tự tinh câu học ra cha ba phạt hạt cướp cả hai cha là o ban cướp còn chieng nhom này toàn châu hiện thu thiền tí vía cặp mình thôi phía cây cờ tì mũi prạ prạ ca để tiếp miệng cầm đại tiếp hơi nằm mũi prạ đại bàn hơi ăn mình chết nè cứ chạy nông cầm tung off nè prạ cầm đại đại bàn chênh vì cà prạ nữa nghe bàn được nông nông cầm đất non đằng này non vì hàng bị khum quạt một sọc sải nưng chùm riệp prạ ông vì ông cả ACC nưng hai cô bà mô trong trong chìa cọng được nông phùm nâng bàn mặc cọng miền giả mạng chức chùm nôn đọc buồn nhẹ nâng nông phùm nâng
ក្រុមនេះគឺក្រុមមួយដែលហៅថាក្រុមសន្សំប្រាក់ចាហើយចំពោះសកម្មភាពរបស់គាត់ហ្នឹងគឺថាយើងបានជ្រើសរើសប្រជាជនដែលក្រីក្រឬមួយក៏ជាស្ត្រីមេម៉ាយចា គម្រោងដ៏ធំមួយទៀតរបស់មជ្ឈមណ្ឌលថែទាំសុខភាពកុមារគឺការបង្កើតមណ្ឌលសម្រាប់ទទួលយកកុមារនិងស្ត្រីរងគ្រោះហើយក៏ជាកន្លែងបណ្ដុះបណ្ដាលវិជ្ជាជីវៈផងដែរសប្ដាហ៍ថ្ងៃនេះអតិថិជនឬមួយក៏ក្មេងដែលនៅក្នុងបន្ទុករបស់យើងឥឡូវមានប្រហែល60នាក់ជាងចា ប៉ុន្តែមណ្ឌលនេះតាំងពីយើងបើកសម្ពោធក្នុងឆ្នាំ2005រហូតមកដល់2006អ្នកជាងណាចាអញ្ចឹងបានខ្ទង់500អ្នកឯងប៉ុន្តែតាំងពីយើងចាប់កំណើតរហូតមកដល់ឥឡូវនេះក្នុងនាមជាមណ្ឌលព្រោះកមុនយើងជួលមណ្ឌលគេតូចមួយណាចាយើងជួយក្មេងហើយបានជា1500អ្នក តាមរយៈសមិទ្ធផលក៏ដូចជាស្នាដៃសម្រាប់អង្គការមជ្ឈមណ្ឌលថែទាំសុខភាពកុមារដោយស្ដែងចេញពីសមត្ថភាពដឹកនាំប្រកបដោយជោគជ័យរបស់លោកស្រីលីសុធេរីដែលភាពជោគជ័យនៃការដឹកនាំនេះកើតចេញពីកត្តាពីរសំខាន់ៗទីមួយគឺការចូលរួមលះបង់និងការបដិញ្ញាចិត្តរបស់បុគ្គលិកដែលនៅបន្តការងារនៅក្នុងពេលដែលអង្គការកំពុងជួបប្រទះការលំបាក អ្នកម្នាក់ដោយថាបោះបង់ពេលវេលាផ្ទាល់ខ្លួនចាសំបីតែប្រាក់ថវិកាផ្ទាល់ខ្លួនដើម្បីទិញអាហារជូនក្មេងនោះចាហើយយើងធ្វើការរួមគ្នាក្នុងរយៈពេលប្រហែលជា6ខែមុនដំបូងចាដោយថាខិតខំផឹងស្ដារនោះគឺអត់មានប្រាក់ខែចាហើយបន្តមិនហ្នឹងគឺថាបោះបង់ពេលវេលាមួយគ្រួសារមួយអីគឺអត់សូវមានពេលទេម្នាក់ម្នាក់គឺធ្វើការច្រើនម៉ោងហើយអត់មានបានប្រាក់ចា ចំណែកកត្តាដែលនាំឲ្យមានភាពជោគជ័យសម្រាប់លោកស្រីលីសុធេរីនៅក្នុងការបង្កើតទំនាក់ទំនងល្អនៅគ្រប់មជ្ឈដ្ឋានដែលពាក់ព័ន្ធជាពិសេសនោះគឺលោកស្រីមានភាពប៉ិនប្រសប់នៅក្នុងការកសាងទំនាក់ទំនងល្អយ៉ាងខ្លាំងជាមួយបុគ្គលិក Mình hưởng ai đài dương ngò lên xua ai gọt bán gọt hẹp dương bàn gọt đọt thà Mình bây khá dù bây sân dì dương thơ ca đài mơ tơ thì thà kịp xung gọt bánh Xong bây tầm mấy hai con chắc chẳng hiên mơ mục khá nê phong Đài xâm rạp nhé Cơ ta thòm đá cho mỗi gọt Đôi Nhảy tới bọc của lực tầng áo hướng đôi thà rẹ tẹ cho mỗi gọt chẳng Cái gọt gọt đo lời thà phép gọt đài với ai thơ ở dương nâng Mình là rõm thà ọt ọt khá cho hiên dây mỗi gọt đài Dương hiên dây cho mỗi gọt តាក់ទងទៅនឹងសមត្ថភាពដោះស្រាយទំនាស់ឬក៏បញ្ហាផ្សេងៗលីសុធេរីក៏បានបង្ហាញឲ្យឃើញវិធីសាស្ត្រល្អៗផ្ទាល់ខ្លួនរបស់លោកស្រីដែលទទួលបាននៅការកោតសរសើរនិងទំនុកចិត្តពីបុគ្គលិកផងដែរពេលដែលយើងចង់ស្ថាបនានៅក្នុងអង្គការយើងមានការប្រជុំមួយដែលយើងសរសេរជាសម្បត់ដែលរីកលស្ថាបនាគ្នានៅក្នុងសម្បត់ហ្នឹងបុគ្គលិកម្នាក់យើងអាចសរសេរបាន 3 ចំណុចដែលខ្វះខាតនៅក្នុងអង្គការទូទៅពេលដែលគាត់ជួបសម្បត់អញ្ចឹងគឺគាត់ញញឹមសើចអញ្ចឹងទៅគាត់ដោះស្រាយបញ្ហាហ្នឹងទៅហើយក៏គាត់មិនដែលគាត់ថាគេរិះគន់គាត់អញ្ចឹងចេះសំខាន់គាត់គាត់គាត់ថាការរិះគន់ហ្នឹងគឺដើម្បីស្ថាបនាដើម្បីកែលម្អចំពោះគាត់ក៏ដូចជានៅក្នុងអង្គការបើសិនបើយើងប្រកាន់ថាគេនិយាយមកអត់បានអញ្ចឹងដល់ពេលយើងដឹកនាំទៅរហូតឲ្យដែលមិនល្អមកក៏យើង ក៏យើងអត់ដឹងខ្លួនយើងទៅរហូតផ្លូវល្អឬផ្លូវអាក្រក់ដែរតែបើសិនជាមានបុគ្គលិកឬក៏ថ្នាក់ដឹកដោយថាគណៈកម្មការអញ្ចឹងគាត់មានជាសម្បត្តិមានអីអញ្ចឹងមកអញ្ចឹងគាត់ដឹងថាអូកន្លែងនេះគាត់មិនល្អកន្លែងនេះគាត់ល្អអញ្ចឹង
អ្នកដឹកនាំដែលល្អមិនមែនមានន័យត្រឹមតែថាឲ្យតែអ្នកដឹកនាំនោះមានចំណេះដឹងឬក៏សមត្ថភាពដឹកនាំសម្រាប់ការងារជោគជ័យតាមផែនការសម្រាប់អង្គភាពឬក៏ស្ថាប័នរបស់ខ្លួននោះទេប៉ុន្តែលក្ខណៈសម្បត្តិដ៏ធំមួយទៀតដែលអ្នកដឹកនាំត្រូវតែមាននោះគឺសមត្ថភាពគ្រប់គ្រងបញ្ហានិងសមត្ថភាពដោះស្រាយដំណោះវិវាទផ្សេងៗព្រោះធាតុពិតរបស់អ្នកដឹកនាំគឺជាអ្នកបច្ចេកទេសផងនិងជាអ្នកសម្របសម្រួលផងដូច្នេះមូលហេតុដែលនាំឲ្យការដឹកនាំរបស់លោកស្រីលីសុធារីទទួលបានជោគជ័យគឺដោយសារតែលោកស្រីបានឆ្លើយតបនិងបានបំពេញយ៉ាងគ្រប់គ្រាន់ចំពោះកត្តាតម្រូវការទាំងពីរខាងលើនេះ